7ច័ន្ទកុមារជាដកខន្តិបារមីការសង្គ្រោះព្រះច័ន្ទកុមារព្រះច័ន្ទកុមារប្រសូតជាព្រះរាជបុត្ររបស់ស្ដេចនៃនគរបុព្វវតីថ្ងៃមួយព្រះរាជបុត្របានទតឃើញព្រាហ្មណ៍ម្នាក់ធ្វើការវិនិច្ឆ័យដោយក្តីអយុត្តិធម៌ទើបព្រះអង្គបានរិះគន់យ៉ាងក្លាហាននិងកែតម្រូវព្រាហ្មណ៍នោះដោយស្ងើចសរសើរចំពោះប្រាជ្ញារបស់ព្រះច័ន្ទកុមារព្រះបិតាក៏បានតែងតាំងព្រះអង្គជាអ្នកវិនិច្ឆ័យក្តីជំនួសវិញដោយគុំគួននឹងការដកតំណែងព្រាហ្មណ៍នោះបានរៀបចំគម្រោងការសងសឹកលើព្រះច័ន្ទកុមារថ្ងៃមួយព្រះមហាក្សត្របានចូលទៅជួបព្រាហ្មណ៍នោះដើម្បីសួរពីវិធីឡើងទៅកាន់ឋានសួគ៌ព្រាហ្មណ៍នោះមានសេចក្តីត្រេកអរព្រោះនេះជាឱកាសដ៏ល្អបំផុតក្នុងការសងសឹកទើបទូលថ្វាយព្រះមហាក្សត្រថាមធ្យោបាយមានតែមួយគត់ដើម្បីឡើងទៅកាន់ឋានសួគ៌គឺការបូជាយញ្ញព្រះរាជបុត្ររបស់ព្រះអង្គដោយសេចក្តីប្រាថ្នាចង់ឡើងទៅកាន់ឋានសួគ៌ព្រះរាជាត្រាស់បង្គាប់ឲ្យរៀបចំពិធីបូជាយញ្ញតាមការប្រឹក្សាការដាវហៀបនឹងធ្លាក់មកប្រហារព្រះច័ន្ទកុមារព្រះមហាសីបានស្រែកបួងសួងដល់សក្កទេវរាជឬព្រះឥន្ទ្រាធិរាជព្រះឥន្ទបានទ្រង់ព្រះសណ្ដាប់ឮពីអង្វរកររបស់ព្រះមហាសីក៏លេចព្រះកាយចេញមកជាមួយនឹងផ្គររន្ទះព្រះច័ន្ទកុមារក៏បានសង្គ្រោះនាគ្រានោះដោយខឹងសម្បារនឹងការក្បត់របស់ព្រាហ្មណ៍និងភាពឆោតល្ងង់របស់ព្រះរាជាប្រជានុរាស្ត្របាននាំគ្នាគប់វាយព្រាហ្មណ៍នោះរហូតដល់ស្លាប់ហើយបណ្ដេញព្រះរាជាចេញពីនគរព្រះច័ន្ទកុមារបានឡើងសោយរាជ្យជំនួសព្រះបិតានិងគ្រប់គ្រងនគរបុព្វវតីប្រកបដោយយុត្តិធម៌មិនអាចប្រៀបផ្ទឹមបាន